សូមនមស្ការក្រាបថ្វាយបង្គំចំពោះសូមជើញញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាតាំងចិត្តនមស្ការនឹករលឹកដល់គុណព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តមឧត្តមសើខ្ពង់ខ្ពស់នៅក្នុងជីវិតគ្រប់គ្នាចឹងយើងនឹងបានសូត្រធម៌នមស្ការនៅទៀបគល់ពោធិព្រឹកទាំងអស់គ្នាញាតិញោមណាបងនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សੰពុទ្ធាំសរណង្គាឆាមិធម្មំសរណង្គាឆាមិសង្ឃាំសរណង្គាឆាមិទុតិយំពិពុទ្ធាំសរណង្គាឆាមិទុតិយំពិធម្មំសរណង្គាឆាមិទុតិយំពិសង្ឃាំសរណង្គាឆាមិតតិយំពិពុទ្ធាំសរណង្គាឆាមិតតិយំពិធម្មំសរណង្គាឆាមិតតិយំពិសង្ឃាំសរណង្គាឆាមិវន្ទាមិចេតិយ៉ាងសាពាំងសពឋានេសុបតតិតាំងសារីរកធាតុមហាពោធិងពុទ្ធរូបាំងសកលੰសទាខ្ញុំសូមថ្វាយបង្គំចំពោះព្រះបរមចេតិយព្រមទាំងព្រះសារីរកធាតុនៃព្រះពុទ្ធនិងមហាពោធិព្រឹក្សដែលគួរនឹងដោយលំអត់លំអោនចិត្តបរិសុទ្ធលើកកំបងអញ្ជលីនឹងព្រះពុទ្ធរូបតំណាងអង្គដែលស្ថិតនៅក្រុមទីឋានានានោះទាំងអស់ដោយដៃជនីគុណព្រះមានបុណ្យប្រសើរគង់ដែលតែងតែរំលោះរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសងរុចតងផុតទាំងឡាយសិនត្រូវទៅចិនឆ្ងាយសូមឲ្យคลายមកជាមិនសូមតន់ព្រះអង្គរិយមេត្រីថ្លៃវិសុនសូមបានឃើញធម៌ពិតសំដូចចិត្តប្រាថ្នា។